một working file PDF អរគុណបងប្អូនគ្នាវិលជួបគ្នាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបានមានវីដេអូថ្មីមួយចង់បញ្ជាក់ជូនបងប្អូនគ្នាវីដេអូថ្មីនោះនិយាយអំពីការ save file PDF ការ save file PDF គឺមានសារៈសំខាន់ណាស់សម្រាប់ឲ្យ file របស់យើងគឺងាយស្រួលកុំឲ្យមានការ error ទៅលើ font អក្សរក៏ដូចជាចំណុចណាមួយបើសិនបើយើងអត់បាន save ទេនៅពេលដែលយើងផ្ញើ file នឹងទៅឲ្យគេបើសិនបើ computer របស់គេមិន support ជាមួយនឹង file របស់យើងនៅពេលដែលយើងគេបើកទៅវាអាចនឹងធ្វើឲ្យ file របស់យើង real មានន័យថា error font error អីផ្សេងៗចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការ save file PDF ដើម្បីងាយស្រួលឲ្យបងប្អូនទៅប្រើប្រាស់ដើម្បីងាយស្រួលក្នុងការផ្ញើ email ឬក៏ផ្ញើតាម Telegram ផ្សេងៗអូខេកុំឲ្យខាត់ពេលឥឡូវខ្ញុំបើក file នេះមួយ file ធម្មតាចឹងដល់ឡើយនេះខ្ញុំចង់ save file opening stock នេះជា file PDF អញ្ចឹងជំហានដំបូងដើម្បី save បានបងប្អូនចូលពាក្យថា file ចូលពាក្យថា file ហើយបងប្អូនយកពាក្យថា save as មកដល់កន្លែងនេះយើងយកពាក្យថា browse តើបើយើងប្រើវាសួរយើងថាយើងយកទៅដាក់នៅកន្លែងណាអញ្ចឹងយើងយកទៅដាក់នៅលើ desktop បន្ទាប់មកទៀតមកដល់ចំណុចនេះអញ្ចឹងមកដល់ចំណុចនេះគេថា save as file save as file ហ្នឹងមានន័យថាយើងចង់ save ជាប្រភេទអីគេជា Excel ឬក៏ជា PDF ឬក៏អីចឹងទៅអញ្ចឹងយើងជ្រើសកន្លែងនេះចុចកន្លែងនេះមកដើម្បីរក file save ជា PDF ផ្លេចលើវាមកបងប្អូន scroll មកក្រោមមកនេះបងប្អូនឃើញ file PDF ចុះបងប្អូនคลิกពាក្យ PDF មកខាងលើអញ្ចឹងនៅខាងលើបងប្អូនអាចដាក់ឈ្មោះវាបន្ថែមទៀតក៏បានឬក៏បងប្អូនយកឈ្មោះប៉ុណ្ណឹងតែម្ដងឥឡូវខ្ញុំយកពាក្យថា inventory management អញ្ចឹងបន្ទាប់មកដល់កន្លែងនេះហើយបងប្អូននឹងឃើញពាក្យថា standard អញ្ចឹងបងប្អូនคลิก standard ហ្នឹងទៅដើម្បី file របស់យើងបាទវាជាលក្ខណៈ PDF standard របស់យើងបាទបន្ទាប់មកទៀតយើងយកពាក្យថា save ចាំតិចវានឹង load ហើយនេះអញ្ចឹងយើងនឹងបាន file PDF មួយអញ្ចឹងបន្ទាប់ពីយើង save ហើយបងប្អូនអាចបិទបានបិទទាំងអស់មកបាទនេះជា file PDF ដែលយើងបាន save មិញបាទបងប្អូនអាចបើកបានបន្ទាប់ពីយើង save ចឹងហើយគឺវាអូខេហើយនៅពេលដែលយើងផ្ញើតម្រង់ form នឹងទៅឲ្យគេឬក៏ចង់ផ្ញើឲ្យគេមើលថាតើ form របស់យើងបានបង្កើតហ្នឹងគឺមានលក្ខណៈស្អាតអត់ឬក៏យ៉ាងម៉េចយើងអាចផ្ញើឲ្យគេមើលបានដើម្បីកុំឲ្យ real font ឬអីផ្សេងៗអូខេវីដេអូខ្ញុំមានប៉ុណ្ណឹងថ្ងៃនេះទាក់ទងជាមួយនឹងការ save file ជា file PDF បាទគួរបញ្ជាក់ថា file នេះគឺយើង save បានទាំង Word ទាំង Excel ទាំង PowerPoint យើងអាច convert save វាជា PDF បានបាទអរគុណសម្រាប់បងប្អូនដែលអត់ទាន់បាន subscribe នៅ channel របស់យើងខ្ញុំដើម្បីទទួលបាននៅវីដេអូថ្មីៗមុនគេបងប្អូនអាចចុច subscribe បានអូខេអរគុណច្រើន